ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់ជាទីគោរពចក្ខណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាសដែលមានចំណងជើងថានៅបាយរ៉ាត់ចេញមកបញ្ជាក់ច្បាស់ច្បាស់រឿងសារសម្លេងកំពុងតែល្បីពេញ TikTok តាមពិតទៅគឺចាស់ប៉ុន្មានថ្ងៃនេះនៅលើបណ្ដាញសង្គមហ្វេសប៊ុកមានការផ្ទុះការជជែកវែកញែកយ៉ាងខ្លាំងទៅលើបេក្ខភាពកម្ពុជាអាយដលរដូវកាលទី4ដែលមានឈ្មោះថាទុំរដ្ឋាដោយទទួលបានយេសតែ២ហើយមិនអាចបន្តទៅកាន់វគ្គបន្តទៀតបានជាហេតុធ្វើឲ្យមហាជនមានការសោកស្ដាយជាខ្លាំងចំពោះសមត្ថភាពរបស់ប្អូនប្រុសម្នាក់នេះ បន្ទាប់ពីមានការវែកញែកពី1ទៅ1មិនចេះចប់បែបនេះស្រាប់តែមានម្ចាស់គណនី Facebook មួយដែលមានឈ្មោះថាលីឡាសែនបានធ្វើការកាត់តវីដេអូសម្លេងរបស់លោកនៅប៉ៃរ៉ិតយើងទៅបង្ហោះជាហេតុធ្វើឲ្យមហាជនមានការយល់ច្រឡំគិតថាជាសម្លេងរបស់លោកតែនោះ គឺជាសារសម្លេងដែលបានកាត់តតែប៉ុណ្ណោះជាក់ស្ដែងនៅក្នុងគណនី Facebook របស់លោកណូប៉ៃរ៉ិតបានបង្ហោះសារថាសារសម្លេងដែលប្អូនប្រុសឈ្មោះលីឡាសែនបានបង្ហោះគឺជាការឆាតក្នុងកំឡុងពេលគាត់ធ្លាក់ពីការប្រឡងក្នុងរដូវកាលទី3កាលពីឆ្នាំ 2019ខ្ញុំបានឆ្លើយតបទៅគាត់ពេលដែលគាត់ឆាតមកខ្ញុំហើយគាត់បានកាត់តសម្លេងរបស់ខ្ញុំយកទៅបង្ហោះ TikTok ស្របពេលដែលរឿងកំពុងកើតឡើងធ្វើឲ្យបងប្អូនមានការយល់ច្រឡំនិងគិតថាសារសម្លេងរបស់ខ្ញុំនិយាយពីប្អូនទុំរដ្ឋាហៅសុវត្ថិ តាមពិតសារសម្លេងនោះគឺជាសារតាំងពីឆ្នាំ 2019ហើយកាលដែលខ្ញុំនិយាយថាច្រៀងពីរោះតែគណៈកម្មការមានសិទ្ធិមិនជ្រើសយកគឺខ្ញុំនិយាយពីលក្ខខណ្ឌនៃកម្មវិធីនៅប្រទេសគេគឺមានបេក្ខជនខ្លះច្រៀងពីរោះតែគាត់មិនត្រូវបានគណៈកម្មការជ្រើសរើសយក ដោយសារគណៈកម្មការគាត់មិនទាន់ពេញចិត្តពីសមត្ថភាពបេក្ខជនខ្ញុំមិនបាននិយាយពាក់ព័ន្ធនឹងការធ្វើកម្មវិធីរបស់យើងដែលកំពុងតែធ្វើទេសូមមេត្តាកុំយល់ច្រឡំបន្តទៀតដំបូងខ្ញុំគិតថាមិនចង់បកស្រាយអ្វីវែងឆ្ងាយទេតែដើម្បីកុំឲ្យបងប្អូន យល់ច្បាស់ខ្ញុំក៏សម្រេចចិត្តនិយាយសង្ឃឹមថាបងប្អូនក៏មានការយល់ច្រឡំទៀតចា៎ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចា៎គឺមានតែប៉ុណ្ណឹងចា៎ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចា៎ដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចា៎សូមអរគុណសូមជម្រាបលា